Good afternoon, teacher, and hello, all classmates. How are you? I'm fine. Today, I want to talk about myself. My name is Nana. I'm 9 years old. I'm a student. I study at Changsna Primary School. I'm English. I study English at School of Educational Training for Health in Shortcut. I'm from Cambodia. I'm Cambodian. I live in Click Village, Charakhamayon, Mesang District, Prevent Province. In the future, I want to be a doctor. Goodbye. ជំរាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នានិងមិត្តទាំងអស់គ្នាតើអ្នកសុខសប្បាយជាទេសម្រាប់ខ្ញុំសុខសប្បាយថ្ងៃនេះខ្ញុំចង់និយាយពីខ្លួនខ្ញុំផ្ទាល់ខ្ញុំឈ្មោះវិជ្ជណាខ្ញុំមានអាយុ9ឆ្នាំខ្ញុំជាសិស្សខ្ញុំរៀននៅសាលាបឋមសិក្សាច័ន្ទក្រស្នាខ្ញុំរៀនថ្នាក់ទី6ខ្ញុំរៀនភាសាអង់គ្លេសនៅសាលាអប់រំដើម្បីក្តីសង្ឃឹមហៅកាត់សិទ្ធខ្ញុំមកពីប្រទេសកម្ពុជាខ្ញុំមានសញ្ជាតិកម្ពុជាខ្ញុំរស់នៅភូមិប្រាច់ឃុំច្រេះស្រុកមេសាងខេត្តព្រៃវែងទៅថ្ងៃអនាគតខ្ញុំចង់ក្លាយជាដុកទ័រអរគុណសម្រាប់ការទស្សនាជំរាបសួរលោកគ្រូអ្នកគ្រូនិងជំរាបសួរមិត្តភ័ក្តិរួមគ្នាទាំងអស់គ្នាតើអ្នកសុខសប្បាយជាទេខ្ញុំសុខសប្បាយថ្ងៃនេះខ្ញុំមកនិយាយអំពីខ្លួនខ្ញុំផ្ទាល់ខ្ញុំមានឈ្មោះ DAVITH ខ្ញុំមានអាយុ12ឆ្នាំខ្ញុំគឺជាសិស្សខ្ញុំរៀននៅសាលាបឋមសិក្សាច័ន្ទក្រស្នាខ្ញុំរៀនថ្នាក់ទី6ខ្ញុំរៀនភាសាអង់គ្លេសនៅសាលាអប់រំដើម្បីក្តីសង្ឃឹមហៅកាត់ថាសិទ្ធខ្ញុំមកពីប្រទេសកម្ពុជាខ្ញុំមានសញ្ជាតិកម្ពុជាខ្ញុំរស់នៅក្នុងភូមិច័ន្ទក្រស្នាភូមិច្រេះស្រុកមេសាងខេត្តព្រៃវែងតើថ្ងៃអនាគតខ្ញុំចង់ទៅជាវិជ្ជបណ្ឌិតម្នាក់អរគុណសម្រាប់ការទស្សនា Good afternoon, teacher, and hello, all friends. How are you? I'm fine today. I want to talk about myself. My name is DAVITH. I'm 12 years old. I'm a student. I study at Krishna Primary School. I'm in grade 6. I study English at School of Educational Training for Home in Shortcut. I'm from Cambodia. I'm Cambodian. I live in Krishna Village, Charakhamayon, Mesang District, Prevent Province. In the future, I want to be a doctor. Goodbye.